បាទជាបឋមខ្ញុំបាទសូមសុធនជាអ្នកសម្របសម្រួលនៃកម្មវិធីក៏សូមអនុញ្ញាតគ្រប់ជំរាបសួរប្រិយមិត្តដែលតែងតែនិយមស្ដាប់កម្មវិធីផ្សាយរបស់សម្លេងសង្គមស៊ីវិលទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះជាថ្ងៃសៅរ៍7រោចបាទខែស្រាបឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី18ខែសីហាឆ្នាំ2018ខណៈពេលនេះអស់លោកស្រីកំពុងតែស្ដាប់ការផ្សាយផ្ទាល់របស់សំឡេងបណ្ដាញពហុវិស័យបាទដែលមានកិច្ចសហប្រតិបត្តិការជាមួយនឹងគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ដែលហៅកាត់ថា Conference កម្មវិធីយើងមានផ្សាយជូនជារៀងរាល់ពីថ្ងៃសៅរ៍ពីសប្ដាហ៍ចុងក្រោយនៃខែនីមួយៗដោយចាប់ផ្ដើមពីម៉ោង 7:30 នាទីរហូតដល់ម៉ោង 8:30 នាទីតាមរយៈរលកវិទ្យុសំបុកឃុំ FM 105 MHz និងវិទ្យុសំឡេងយុវជនដែលហៅកាត់ថា VOY បាទ VOY រាជធានីភ្នំពេញ 91.5 MHz បាទខេត្តកំពតព្រះសីហនុសៀមរាប VOY 94បាត់ដំបងត្បូងឃ្មុំកំពង់ធំ VOY 92 MHz ហើយកម្មវិធីយើងផងដែរគឺមានផ្សាយ live ផ្ទាល់តាម page របស់ Conference ដោយអស់លោកអ្នកនាងកញ្ញាក្រាន់តែវៃពាក្យថា Conference លើប្រព័ន្ធ Facebook របស់អ្នកលោកអ្នកនាងកញ្ញាយើងនឹងហើយយើងចុច live page របស់conference ឡើងទៅយើងនឹងឃើញការផ្សាយបន្តរបស់កម្មវិធីរបស់យើងបាទ បាទបណ្ដាញពហុវិស័យរបស់យើងគឺជាអង្គការសង្គមស៊ីវិលមួយដែលប្រមូលផ្ដុំទៅដោយសហគមន៍ជាច្រើនដែលមានដូចជាសហគមន៍ដីធ្លីសហគមន៍ព្រៃឈើបាទសហគមន៍នេសាទកសិករដើម្បីកសិករកម្មករគ្រូបង្រៀនសកម្មជនស្ត្រីអ្នកស្រឡាញ់ភេទដូចគ្នាបណ្ដាញរូបរួមដែលហៅកាត់ថា WNU ស្ត្រីរកស៊ីផ្លូវភេទនិងស្ត្រីធ្វើការនៅតាមសេវាកំសាន្តហើយព្រមទាំងមានក្រុមយុវវ័យនាំសារផងដែរបាទបណ្ដាញពហុវិស័យរបស់យើងខ្ញុំគឺបាទមានក្រមសីលធម៌ចំនួន5ដែលសមាជិកនៅក្នុងបណ្ដាញនីមួយៗតែងតែគោរពនិងប្រតិបត្តិតាមដែលទី1គឺបណ្ដាញរបស់យើងគឺបានចងក្រងជាក្រមសីលធម៌មកទី1គឺពួកយើងមិនប្រឆាំងជាមួយរាជរដ្ឋាភិបាលទី2មិនប្រកាន់និន្នាការនយោបាយទី3មិនប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទសាសនាបាទទី4ប្រកាន់ខ្ជាប់នូវធម៌អហិង្សាសកម្មបាទទី5គឺពួកយើងធ្វើការរួមគ្នាដើម្បីឲ្យមានដំណោះស្រាយរួមបាទថ្ងៃនេះផងដែរអស់លោកលោកស្រីនិងអ្នកកញ្ញាជាទីមេត្រីកម្មវិធីយើងគឺបានលើកយកប្រធានបទមួយដែលស្ដីអំពីបច្ចុប្បន្នភាពព្រីឡង់ដើម្បីយកមកជជែកនិងវិភាគសាបាទនៅក្នុងគណៈនេះគឺមានវាគ្មិនដែលអញ្ជើញចូលរួមចំនួន2រូបបាទទី1គឺលោកថៃប៊ុនលៀងបាទជំរាបសួរបងថៃប៊ុនលៀងបាទបាទលោកថៃប៊ុនលៀងគាត់ជាតំណាងសហគមន៍មួយមកពីខេត្តកោះចេះបាទទី2គឺលោកស្រីភោគហុងបាទជំរាបសួរលោកស្រីបាទគាត់គឺជាតំណាងសហគមន៍មួយរូបដែរគឺមកខេត្តព្រះវិហារបាទថ្ងៃនេះកម្មវិធីយើងបានអញ្ជើញវាគ្មិនទាំង2រូបនេះពីខេត្តផ្សេងគ្នាដើម្បីឆ្លុះបញ្ចាំងពីតត្យភាពក៏ដូចជាបច្ចុប្បន្នភាពនៅក្នុងព្រៃឡង់តើព្រៃឡង់បច្ចុប្បន្ននេះហើយពីមុនមកវាយ៉ាងម៉េចហើយដល់ពេលនេះវាយ៉ាងម៉េចអញ្ចឹងសង្ឃឹមថាអរលោកលោកស្រីនាងកញ្ញានឹងតាមដានទស្សនាក៏ដូចជាស្ដាប់ការផ្សាយផ្ទាល់របស់បណ្ដាញពហុវិស័យរបស់យើងខ្ញុំហើយជាចុងនៃកម្មវិធីគឺបណ្ដាញជ
ាចុងនៃកម្មវិធីកម្មយើងបានបើកប្រព័ន្ធទូរស័ព្ទចំនួន3ខ្សែបាទដើម្បីទទួលការខកចូលរបស់ប្រិមិត្តដើម្បីបញ្ចេញជាមតិយោបល់ក៏ដូចជាសាកសួរទៅកាន់ welcome អំពីអ្វីដែលជាចម្ងល់ឬដែលតាក់ទងទៅនឹងវិធានបទខាងលើបាទហើយទូរស័ព្ទទាំង3ខ្សែនោះគឺខ្សែទី1បាទប្រព័ន្ធ012គឺមានលេខ012 433 437បាទខ្សែទី1 012 433 437បាទខ្សែទី2និងខ្សែទី3គឺប្រព័ន្ធទូរស័ព្ទ smart ហើយដែលមានលេខ016 544 398បាទខ្សែទី2 016 544 398បាទខ្សែទី3 015 724 171បាទខ្សែទី3 015 724 171បាទអញ្ចឹងដើម្បីកុំអោយខាតពេលយូរហើយយើងជួបជាមួយនឹងវាលក្មិនរបស់យើងមរុបាទសូមជម្រាបសួរថាជាថ្មីបងប៊ុនលៀងបាទបាទបងអាចរៀបរាប់ប្រាប់ឈ្មោះរបស់បងក៏ដូចជាប្រវត្តិនៃការបង្កើតសហគមន៍ហើយការបង្កើតសហគមន៍នេះហេតុអីបានប្រជាពលរដ្ឋបដូចផ្ដើមបង្កើតសហគមន៍នេះឡើងគឺក្នុងគោលបំណងអ្វីបាទសូមអញ្ជើញបាទបាទសូមជម្រាបសួរប្រិមិត្តភ្ញៀវជាតិអន្តរជាតិហើយជម្រាបសួរលោកគ្រូសុធនដែលជាកានកម្មវិធីហើយអរគុណដល់វិទ្យុសម្បុកឃុំផងដែរហើយប៉ុស្តិ៍លេខ105ដែលបានអនុញ្ញាតឲ្យខ្ញុំមកជួបសំណេះសំណាលផ្ទាល់ទៅលើប៉ុស្តិ៍នេះខ្ញុំបាទឈ្មោះថៃប៊ុនលៀងហើយនៅភូមិស្រែថ្មាយឃុំកំពង់ចាមស្រុកសម្បូរខេត្តកោះចេះហើយជាសហគមន៍បណ្ដាញព្រៃឡង់មកពីខេត្តកោះចេះបាទដែលមានប្រវត្តិការចងក្រងបណ្ដាញបែបស្ម័គ្រចិត្តគឺយើងធ្វើដោយសារទៅលើហេតុផលមួយដែលសំខាន់ជាងគេគឺអាស្រ័យផលនៅក្នុងតំបន់ដែលយើងរស់នៅក្នុងព្រៃដែលយើងពឹងផ្អែកទៅលើអនុផលព្រៃឈើតែម្ដងបាទប្រវត្តិនេះគឺយើងក៏កើតសហគមន៍តាំងពីឆ្នាំ2000ដែលយើងបានចងក្រងគ្នាដោយស្ម័គ្រចិត្តធ្វើការដើម្បីទាមទាររកផលប្រយោជន៍ដើម្បីរួមគ្នារបស់អំបូរជនជាតិគួយដែលនៅក្នុងតំបន់ព្រៃឡង់ហើយនិងជនជាតិខ្មែរដែលនៅតំបន់នោះតែម្ដងបាទយើងក៏សាងកើតឡើងដោយសារតែយើងមានស្វែងរកផលប្រយោជន៍មួយដែលឲ្យក្មេងចំនួនក្រោយបានឃើញពូជអំបូរឈើហើយនឹងសល់នៃមរតកដូចជាដើមជូទឹកដែលជាបុរាណវិជាដែលជាអាស្រ័យផលហើយទទួលផលអាចបានដល់ប្រាក់ចំណូលផងដែរបាទបាទអញ្ចឹងបានន័យថាយើងគោលបំណងរួមនៃការបង្កើតជាសហគមន៍ព្រៃឡង់នេះឡើងគឺគោលបំណងដើម្បីការពារផលប្រយោជន៍ដើម្បីអាស្រ័យផលនៅក្នុងព្រៃឡង់នឹងបានយូរវែងពេលដែលយើងបង្កើតជាសហគមន៍នេះឡើងពេលដែលយើងបង្កើតសហគមន៍នេះឡើងដោយសារមានការកាប់បំផ្លាញព្រៃឈើឬក៏មានអីទេបានយើងមានកំណត់បាទត្រង់នេះដែលបង្កើតឡើងដោយសារតាពាក់ព័ន្ធនឹងមុខរបរដងជួរទឹកប្រមូលអនុផលព្រៃឈើដោយនៅឆ្នាំមុនគឺយើងឃើញមានការកាប់បំផ្លាញដើមជួរច្បោះយ៉ាងច្រើនអំពីក្រុមហ៊ុនសម្បទានព្រៃហើយពួកយើងបានចងក្រងគ្នាដើម្បីធ្វើការជួយរសាបព្រៃឡើងវិញឲ្យនៅស្ថិរសម្រាប់ក្មេងចំនួនក្រោយបានដឹងបាទបាទអញ្ចឹងបងរស់នៅក្នុងផ្ទាល់អញ្ចឹងបាននេះថាជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅសហគមន៍របស់បងពិសេសគាត់ប្រកបមុខរបរអីដែរបង
បាទជីវភាពនៅក្នុងតំបន់ព្រៃឡង់ក្នុងខេត្តកោះចេះគឺមុខរបរសំខាន់គឺកសិករគាត់ក្រោយធ្វើស្រែចម្ការរបស់ពួកគាត់ក្រោយវិស្រែចម្ការគឺគាត់ប្រមូលអនុផលជួតទឹកជួចចុងនិងវល់ផ្សេងផ្សេងហើយនឹងអសតបរានសម្រាប់ថែទាំសុខភាពពួកគាត់ហើយជាចំណូលសម្រាប់គ្រួសាររបស់គាត់ដើម្បីផ្ដោះផ្ដោឲ្យក្នុងការដងជួចទឹកគឺមួយទីផលប្រយោជន៍អាចជីវភាពរបស់ពួកគាត់អាចលុយផ្ដល់លុយឲ្យកូនចូលសាលារៀនជាបន្តបន្ទាប់នេះជាមុខរបររបស់កសិករនៅតំបន់នោះតែម្ដងបាទបាទអញ្ចឹងដោយសារខ្ញុំចេញពីវិធានបន្តិចដោយសារខេត្តកោះចេះនឹងមួយរយៈពេលចុងក្រោយនេះមានព្រឹត្តិការណ៍កើតឡើងច្រើនដែលមហាជនក៏ដូចជាជនជាតិខ្មែរយើងទូទាំងប្រទេសបានចាប់អារម្មណ៍ខ្លាំងពិសេសគឺដោយសារការពុលមួយបាទការពុលមួយដែលប្រភពបញ្ហាហ្នឹងគឺមហាជនមានការងឿងឆ្ងល់ដោយសារការលើកឡើងពីមជ្ឈដ្ឋានផ្សេងផ្សេងអ្នកខ្លះថាពុលហ្នឹងគឺដោយសារការពុលទឹកហើយមួយទៀតមានខ្លះថាដោយសារការពុលស្រាតាមការរស់នៅផ្ទាល់សហគមន៍បងអាចជួយចែករំលែកពីព្រឹត្តិការណ៍ហ្នឹងអាចឲ្យមហាជនខ្ញុំបានដឹងខ្លះបងសូមជួយបាទអរគុណដែលបានប្រិមិត្តស្ដាប់ត្រង់នេះគឺយើងឃើញនៅខែមុនគឺយើងមានការពុលប្រជាជនពុលយ៉ាងច្រើនហើយត្រូវបានក្រសួងសុខាភិបាលក៏ចុះសាវជ្រាវទៅយើងឃើញថាបានសរសេរក្នុងអរបតថាភិកចរិនពលនៅស្រាដែលផលិតស្រាសផលិតដោយសារមិនប្រកក្តីនេះជាមួយទៀតហើយមួយទៀតយើងឃើញថាប្រជាពលរដ្ឋនៅតាមនោះគឺរស់នៅតាមដងព្រែកទេយើងសន្និដ្ឋានថាប្រហែលជាអាចខាងលើនោះប្រើមានជាតិគីមីដោយសារតែយើងបានអះអាងអញ្ចឹងព្រោះដល់ពេលមានកាត់ហេតុពលឃើញបានខាងរដ្ឋនោះដឹកទឹកល្អយកឲ្យប្រជាជនប្រើប្រាស់ដើម្បីកាត់បន្ថយនៃការបំពុលបែបនេះនេះវាជាការពិតពលមែនយើងសាងជឿឃើញថាការប្រើនៅតំបន់អូព្រែកទេគឺហូរមកពីប្រទេសជិតខាងហើយម្យ៉ាងទៀតយើងអាចសន្និដ្ឋានសង្ស័យថាមានជាតិគីមីឬក៏អាចបាញ់ថ្នាំចូលក្នុងអូនោះផងដែរនេះវាជាការសន្និដ្ឋានទេប៉ុន្តែខាងក្រសួងសុខាភិបាលគាត់បានចេញថាពុលស្រាដោយស្រាបិទដោយមិនប្រកដីនេះជាការពិតបាទបានហើយថ្មីថ្មីនេះទៀតគឺមានទឹកចំនួនមួយដោយសារបាក់ទំនប់វារីអគ្គិសនីនៅប្រទេសឡាវហ្នឹងបានធ្វើឲ្យមានទឹកចំនួនហើយមិនវិញសហគមន៍បងរងផលប៉ះពាល់យ៉ាងម៉េចដែរដោយសារទឹកចំនួនហ្នឹងបាទវិជាការពិតការឡើងទឹកឡើងច្រើនឡើងខុសប្រក្រតីយើងឃើញថាទឹកធ្លាប់ឡើងរដងយើងឡើងនៅខែខាងមុខនៅខែ9ប៉ុន្តែនេះយើងឡើងតាំងពីខែ7ដល់ខែ8ឃើញថាមានការទឹកចូលអូតាមព្រៃដោយសារទឹកទន្លេមេគង្គនឹងទុញខ្មែរយើងថាទឹកវិចាលច្រើនដល់ទឹកភ្លៀងមកវាផ្ទប់គ្នាវានឹងអាចលិចតាមដងអូធំៗហើយលិចពាត់ដល់ស្រូវប្រជាជនយើងខ្លះដោយសារតែទឹកចំនួននឹងវាហូរមិនទាន់ដល់មិនទាន់ដោយសារតែពាក់ព័ន្ធពីទនុបដនសហងដែលត្រូវប្រកាសអាសន្ននៃការហូរចេញមកក្រោមបាទបាទបាទអរគុណយើងចូលមកប្រធានបទយើងវិញបានន័យថាប្រជាពលរដ្ឋខ្មែរពិសេសគឺសហគមន៍បោះបងដែលរស់នៅតាមតំបន់ព្រៃឡង់ហ្នឹងគឺបន្ទាប់ពីរបរកសិកម្មមកហើយធ្វើស្រែចម្ការមកគឺបានន័យថាគាត់នៅអាស្រ័យផលយ៉ាងធំមួយគឺនៅព្រៃឡង់ហ្នឹងហើយការប្រកបមុខរបររបស់ពួកគាត់ហ្នឹងនាពេលបច្ចុប្បន្នហ្នឹងមិនវិញផងវាមានការប្រឈមអីខ្លះបានសូមជួយបាទអរគុណដល់លោកសុធនដែលបានឲ្យអនុញ្ញាតឲ្យខ្ញុំបានហើយសូមអរគុណដល់ប្រិយមិត្តដែលបានទស្សនាស្ដាប់នៅសម្លេងពួកខ្ញុំបានផ្ទាល់ហើយ
ភាគច្រើនសកម្មភាពយើងឃើញថាការជីវភាពយើងមើលឃើញទៅដោយសារតែបាត់បង់មុខរបរជួយទឹកឃើញថាពួកគាត់មានការថយចុះយ៉ាងច្រើនដែរដោយសារតែមុខរបរនេះជាចម្បងក្រៅអំពីការធ្វើស្រែទៅគាត់ទទួលផលបានហើយជីវភាពនឹងថយចុះដោយសារតែគាត់ពុំសូវមានមុខជំនាញអីផ្សេងទៀតគឺគាត់ក្រៅពីចូលព្រៃគាត់មកធ្វើស្រែអញ្ចឹងការធ្វើស្រែគាត់ចូលព្រៃប៉ុន្តែនេះគឺគាត់ទទួលទៅមានការកង្វះខាតសេដ្ឋកិច្ចបាទច្រើនបាទកង្វះខាតសេដ្ឋកិច្ចអញ្ចឹងមកនេះថាអាជីពពីមុនដែលគាត់អាស្រ័យផលបានហ្នឹងត្រូវបានថយចុះដោយសារការបាត់បង់ព្រៃឈើអញ្ចឹងបងណាបាទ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 អញ្ចឹងហើយការបាត់បង់ព្រៃឈើបើបងជាសហគមន៍ផ្ទាល់បងគិតថាការបាត់បង់ព្រៃឈើហ្នឹងវាមានកត្តាអីខ្លះដោយសារប្រជាពលរដ្ឋជាអ្នកកាប់ឬក៏យ៉ាងណាបងមកសុំជួយបាទសន្តិភាពបច្ចុប្បន្នយើងឃើញថាយើងមើលឃើញมันនេះទេវាអាចស៊ីសង្វាក់គ្នាដោយសារតែមានការលួចលាក់អំពីអ្នកផ្សេងហើយតម្រូវការរបស់ពលរដ្ឋខ្លះហើយតម្រូវការរបស់អ្នកមានលុយខ្លះអាចបញ្ជូនមនុស្សឲ្យទៅលួចឈើកតាបកិច្ចក្នុងតំបន់ព្រៃឡង់ដោយសារតែតំបន់ព្រៃឡង់គឺមានដីធំហើយការលួចនេះគឺលួចបានបាទជាតម្រូវការរបស់ពួកគាត់ខ្លះខ្លះធ្វើអាជីវកម្មពីឈើថយចុះមែនទែនដោយសារតែពួកគាត់ប្រមូលយកផលធំធំឈើធំធំហ្នឹងមួយចំនួនច្រើនប៉ុន្តែมันមានលក្ខណៈដឹកជាឡានឲ្យធំធំទេជាលក្ខណៈតូចតូចដូចជារដេកូហើយតេឡេថងដែលជាអាចចូលទៅលួចបានតាមរយៈដែលគាត់ចូលទៅកម្មបែបសាមញ្ញហើយនឹងយកមកមានឈ្មោះសំខាន់គេឈ្មោះដែលនាំឈើចេញហើយនឹងផ្ដល់លុយឲ្យពួកគាត់ទៅធ្វើតែម្ដងបាទអញ្ចឹងបាននេះថាឲ្យពួកគាត់ទៅធ្វើគាត់ញ៉ាំទទួលទិញហើយពេលខ្លះក៏គាត់ឲ្យពួកគាត់ទៅកាប់ផ្ដល់តែម្ដងបាទបាទបាទអញ្ចឹងពេលដែលបងបង្កើតជាសហគមន៍អញ្ចឹងបាននេះថាយើងមានចុះល្បាតនីតិវិធីនៃការចុះល្បាតហ្នឹងបងចុះល្បាតហ្នឹងអីវិញត្រូវសុំច្បាប់ឬក៏ចុះល្បាតតម្រង់បែបណាបាទសុំជើងបាទការចុះល្បាតរបស់សហគមន៍ព្រៃឡង់គឺយើងធ្វើបែបស្ម័គ្រចិត្តដោយសារតែយើងជាសកម្មជនស្ម័គ្រចិត្តស្រឡាញ់ព្រៃជួយរដ្ឋាភិបាលយើងមិនមែនទួនាទីអីប្រចាំរដ្ឋាភិបាលទេប៉ុន្តែក្នុងនាមដែលមនុស្សនៅក្នុងតំបន់ជាសមាជិកស្ម័គ្រចិត្តនឹងចូលមើលចង់បានមើលឃើញព្រៃថាមួយខែយើងអាចចុះម្ដងឬពីរដងដើម្បីចូលទៅមើលថាព្រៃយើងនឹងនៅដែរឬទេមានពីពាកខាងក្រៅមកបំផ្លាញទេហើយតាមបកិច្ចមួយទៀតគឺយើងត្រូវតាក់ទងជាមួយនឹងស្ថាប័នមួយដែលក្រសួងបានប្រកាសមកនៅឆ្នាំ2006គឺស្ថាប័នរបស់ក្រសួងបរិស្ថានហើយយើងបានតាក់ទងទៅមន្ត្រីអភិជនរៈនៅទីនោះដើម្បីធ្វើការសហការជាមួយគ្នាប៉ុន្តែវិបាកខ្លះដែរដោយសារតែយើងជាកសិកររាល់សកម្មភាពមានការស្នើសុំខ្លះទៅមិនសូវចេះសរសេរលិខិតអីច្បាស់នោះទេដោយសារតែយើងចង់តែឃើញព្រៃឲ្យព្រៃនៅនេះវាកតាបកិច្ចមួយដែលមានការលំបាកប៉ុន្តែទាំងនោះក៏មន្ត្រីអភិជនរៈទៅពេលរាល់សកម្មភាពដែលយើងស្នើសុំនេះគាត់ចូលធ្វើសកម្មភាពជាមួយយើងចាប់ផ្សេងផ្សេងហើយបញ្ជូនវត្ថុតាមមកគឺគាត់មានទុកក្លៀងទុកអីតន្ត្រីរបស់គាត់វាកតាបកិច្ចមួយប៉ុន្តែគាត់ថាលំបាកជាងគេគឺរាល់សកម្មភាពយើងត្រូវមានការបែកការជាមួយយ៉ាងច្រើនរាល់សកម្មភាពចុះដោយសារយើងមានការសហការហើយបានទៀតសកម្មភាពទីចុះទៅវាមិនប្រក្រតីឲ្យយើងបានមានបំណងថាទៅឃើញពីភ្លាមភ្លាមទេដោយសារតែយើងបន្លាយពេលនៃការធ្វើសកម្មភាពច្រើនបាទបាទខ្ញុំសូមកាត់បន្លាយនឹងទីដោយសារបងថាពេលដែលចុះទៅយើងត្រូវបំពេញជាទម្រង់បែបបត់ដើម្បីចុះលបាតពេលហ្នឹង
អញ្ចឹងអាការបំពេញទម្រង់បែបបាត់យើងទៅសុំដល់ខាងណាដែរបងសុំបាទយើងសុំទៅដល់កន្លែងអ្នកទទួលខុសត្រូវនៅក្នុងខេត្តហើយនឹងមន្ត្រីអសិរិយនិជ្ជិតទីនោះដែលគាត់ប្រចាំការដើម្បីសុំអនុញ្ញាតគាត់ចូលរួមសុំកម្លាំងហើយនឹងលិខិតស្នើសុំទៅគាត់ដើម្បីធ្វើការហៅថាមានច្បាប់បាទមានការច្បាប់ទៅលបច្បាស់លាស់ដើម្បីការពារព្រៃនេះជាផលប្រយោជន៍ដែលយើងឃើញថាយើងសហការជាមួយគ្នាប៉ុន្តែមានការលំបាកដែលសារពួកមរណសហគមន៍មិនសូវចេះអសរបាទអរគុណបាទមិនសូវចេះអសរបង្ហាត់ទិសេតម្រងលិខិតស្នើហ្នឹងជាងមានការលំបាកហើយបើខ្ញុំដឹងមិនច្បាស់ថាពេលដែលបងនឹងសហគមន៍សរសេរលិខិតហើយត្រូវយកទៅដាក់ដល់ខេត្តចម្ងាយពីខេត្តមកសហគមន៍បងប្រហែលជាចម្ងាយប្រមាណទេបងបើសិននេះពីខេត្តមកដល់កន្លែងសហគមន៍យើងស្មើប្រហែលជា75គីឡូដែរនេះការធ្វើដំណើរឆ្លងទឹកឆ្ងាយដែរហើយត្រូវប្រើរយៈពេលប្រមាណម៉ោងដែរ75គីឡូហ្នឹងយើងប្រហែលជាបាក់2ម៉ោងដែលយើងអាចជិះម៉ូតូឆ្លងទៅបាទបាទបានអញ្ចឹងឆ្ងាយគួរសមដែរ75គីឡូហ្នឹងបាទបាទជិះលឿនដែរ75គីឡូ2ម៉ោងអញ្ចឹងចុះហើយសុំនឹងរយៈពេលប្រមាណបានយើងអាចចុះបានចុះល្បាតបានតាមសុំភ្លាមបានភ្លាមអរគុណច្រើនដល់លោកគ្រូសុធនហើយយើងចំណាយពេលធម្មតាលិខិតកាលណាដាក់ចូលទៅគឺយ៉ាងហោចក៏3ថ្ងៃមុនទៅ5ថ្ងៃដែរបានយើងផ្ដល់ឲ្យគាត់បានគាត់មានអនុញ្ញាតមកបានយើងធ្វើសកម្មភាពដោយសហការបាទអញ្ចឹងចុះបើក្នុងករណីពិសេសដូចថាយើងពេលដែលយើងទៅចុះប្រមូលអនុផលព្រៃឈើសហគមន៍យើងចុះប្រមូលអនុផលព្រៃឈើជួបប្រទះជាមួយនឹងជនល្មើសដែលកំពុងទៅកាប់បំផ្លាញព្រៃឈើហើយយើងឡាយតែសុំច្បាប់រយៈពេល4 5ថ្ងៃអញ្ចឹងបានន័យថារយៈពេល4 5ថ្ងៃហ្នឹងឬក៏3 4 5ថ្ងៃហ្នឹងបានយើងបានលិខិតអនុញ្ញាតទៅយើងបានសហការជាមួយសមាគមចុះទៅចាប់អញ្ចឹងបានន័យជនល្មើសហ្នឹងគាត់រួចខ្លួនហ្នឹងបានន័យថាគាត់ប្រកបធ្វើអំពើដែលរំលោភបំពានព្រៃឈើហ្នឹងបានជោគជ័យបាត់ហើយហ្នឹងមានការលំបាកអីខ្លះបាទត្រង់នេះដោយសារតែពីមួយយើងឃើញថាមានការលំបាកមែនប៉ុន្តែអរគុណច្រើនប៉ុន្តែសំខាន់ជាងគេយើងប្រើពាក្យសហការកាលណាបើយើងអត់មានសហការដោយសមត្ថកិច្ចទៅចូលរួមយើងខ្លាចការពារកម្លាំងយើងអត់បានហើយនេះជាការលំបាកមែនទែនយើងឃើញថាការលំបាកទាំងអស់គ្នាដោយសារតែបទល្មើសកើតឡើងយើងមិនអាចធ្វើអីបានទៅតាមដែលសហគមន៍សមាជិកឬការជួលនោះទេយើងអាចសុំឬក៏អាចបញ្ជូនលិខិតឬក៏អាចបញ្ជូនសារទៅឲ្យគាត់ថាតំបន់នេះត្រូវបានគេកាប់ហើយហើយពួកគាត់ក្រុមជំនាញក៏ជួនកាលក៏គាត់ទៅប្រក្រាបរបស់គាត់ផ្ទាល់តែម្ដងដោយសារតែពួកយើងបានផ្ដល់ព័ត៌មានពួកគាត់នេះបាទកន្លងទៅដែលអាចធ្វើបានបាទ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 សូមអរគុណបាទអញ្ចឹងដោយសារបានជជែកជាមួយនឹងបងខាងមកពីខេត្តក្រចេះយូក្រែលហើយបាទសូមងាកមកចាប់អារម្មណ៍ជាមួយនឹងបងស្រីបាទសូមជម្រាបសួរសាជាថ្មីបងបាទបងភុកហុងបាទបាទអញ្ចឹងបងអាចរៀបរាប់ប្រាប់ឈ្មោះក៏ដូចជាប្រវត្តិទូទៅនៃការបង្កើតសហគមន៍បងឡើងបាទសូមអញ្ជើញដើម្បីប្រិមិត្តលោកបានជម្រាបផងបាទចាហើយជម្រាបសួរញាតិជាតិអន្តរជាតិទស្សនជនទាំងអស់ដែលបានចូលរួមកម្មវិធីផ្សាយផ្ទាល់នៅកុំប្រែលថ្ងៃនេះនេះខ្ញុំមកឈ្មោះភោគហុងមកពីបណ្ដាញសហគមន៍ប្រៃឡង់ខេត្តព្រះវិហារចា៎ហើយតកតងទៅលើមកថ្ងៃនេះគឺយើងចង់បញ្ជាក់តកតងទៅលើក្នុងបច្ចុប្បន្ននៅពេលប្រៃឡង់ចា៎ហើយនៅពេលដែលយើងបង្កើតសហគមន៍ប្រៃឡង់គឺយើងឃើញថាស្ថានភាពប្រៃឡង់គឺពីមុនមកយើងឃើញថាស្ថានភាពវាល្អហើយដល់ពេលមានការបាត់បង់ប្រៃឈើដូចជាបាត់បង់ផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋដកហូតអនុផលប្រចាំថ្ងៃគឺយើងមានការបង្កើតសហគមន៍ប្រៃឡង់ឡើងនេះដើម្បីកិច្ចសហការជាមួយ
សហគមន៍ខេត្តផ្សេងៗទៀតដូចជាមានខេត្ត4នៅតំបន់បៃឡង់កញ្ចេះស្ទឹងត្រែងព្រះវិហារកំពង់ធំនៅឆ្នាំ2000គឺយើងមានការចងម្ដាយគ្នាតេតងនៅបង្កើតសហគមន៍ពេជ្រឈើដោយសារបាត់បង់ដើមច្បោះជាពិសេសគឺបាត់បង់ដើមច្បោះតែម្ដងចា៎បាទបាទបាទអញ្ចឹងបាននេះថាកើតហ្នឹងគឺក្នុងពេលដូចគ្នាបានឆ្នាំ2000ដូចគ្នាណាបងចាចាអញ្ចឹងបើតាមកំណត់ឬក៏ជាគោលបំណងរួមរបស់ខាងបងថាដោយខាងបងប្រុសខាងខេត្តក៏ចេះដែរអត់ការបង្កើតសហគមន៍នេះឡើងក្នុងគោលបំណងអីគេតើតោងនឹងកើតបង្កើតសហគមន៍នេះឡើងគឺយើងមានការបាត់បង់ដើមច្បោះដូចតែគ្នានៅឆ្នាំ2000យើងឃើញក្រុមហ៊ុនមួយគេហៅថាក្រុមហ៊ុនធីម៉ារីសុះនៅខេត្តព្រះវិហារតែម្ដងអញ្ចឹងគឺថាយើងឃើញថាបាត់បង់ដើមច្បោះឬក៏កាប់បំផ្លាញទៅជឿយ៉ាងច្រើនសន្ធឹកសន្ធាប់ទៅគឺអញ្ចឹងគឺប្រជាពលរដ្ឋយើងក៏មានគំនិតមួយថាបង្កើតសហគមន៍ដើម្បីទប់ស្កាត់ការពារដើមច្បោះរបស់ពួកគាត់ហើយនេះជាគឺចំណុចមួយដែលយើងបង្កើតសហគមន៍ពេលឡងឡើងដោយសារយើងបាត់បង់ផលប្រយោជន៍សម្រាប់បពួកគាត់ហើយដកហូតអនុផលប្រចាំថ្ងៃគឺលហល្ហាវយើងធ្លាប់ឃើញព្រៃនៅសល់ច្រើនអីចឹងទៅគាត់មកប្រៅអញ្ចឹងគឺអស់ដើមឈើធំធំអស់លលីងអញ្ចឹងធ្វើឲ្យយើងមានចំណាប់អារម្មណ៍មួយហើយបង្កើតសហគមន៍ចង់កត់បណ្ដាញគ្នាដើម្បីធ្វើការតស៊ូមតិរួមគ្នាចា៎បាទបាទអញ្ចឹងខ្ញុំចង់ឲ្យបងឆ្លុះបញ្ចាំងពីសហគមន៍បងផងតើគាត់ប្រកបមុខរបរអ្វីដើម្បីចិញ្ចឹមជីវិតនៅពេលនោះសហគមន៍របស់ខ្ញុំគឺថាយើងនៅតំបន់ព្រៃឡង់ផ្ទាល់គឺយើងឃើញថាផលប្រយោជន៍របស់គាត់គឺថាគាត់ធ្វើការដកហូតប្រចាំថ្ងៃទី1គាត់ដកជាប់បូចវបូចផ្ដៅខែគេយកខ្មុំគាត់យកខ្មុំខែដកផ្សិតគឺគាត់ដកផ្សិតអញ្ចឹងហើយក៏ចុះទឹកគាត់ប្រចាំថ្ងៃអញ្ចឹងគឺច្បាស់ចុះទឹកនោះគឺมันអាចចេះបាត់បងបានទេដោយសារគាត់ដកប្រចាំថ្ងៃមួយអាទិត្យគាត់ដកហូតម្ដងមួយអាទិត្យមកដកហូតម្ដងគឺมันអាចងាប់ទេគឺពិតមែនតែយើងចោះមែនក៏ប៉ុន្តែវាអាចងាប់ទេយើងដងប្រចាំថ្ងៃរហូតសម្រាប់ចិញ្ចឹមជីវិតរបស់ពួកគាត់ហើយប្រចាំថ្ងៃរបស់ពួកគាត់គឺយើងតាំងពីយើងដឹងក្តីកើតមកគឺយើងឃើញដើមច្បោះនោះជាសំខាន់សម្រាប់ជាចំបងប្រាក់ចំណូលរបស់ពួកគាត់ពីមុនមកយើងអត់មានឃើញថាចិត្តទឹកនឹងដងដាក់កដងទេគឺប៉ុន្តែយើងឃើញរវិចធ្វើចន្លោះធ្វើអីយើងប្រើប្រាស់តាមលក្ខណៈនេះគាត់លក់ចែកចាយប្រជាពលរដ្ឋក្រៅភូមិអញ្ចឹងទៅដើម្បីរកប្រាក់ចំណូលចាដើម្បីរកប្រាក់ចំណូលចិញ្ចឹមគ្រួសារអញ្ចឹងបើយើងចូលបញ្ចាំងពីអតីតកាលមកដល់បច្ចុប្បន្នកាលនេះតើការប្រកបមុខរបររបស់ពួកគាត់ហ្នឹងនៅមានស្ថិរភាពឬក៏មានហានិភ័យខ្លះដែរបងតកតងនឹងបច្ចុប្បន្ននេះគឺយើងឃើញថាมันមានការកើនឡើងទៀតទេហើយដោយសារតែមានការកាប់បំផ្លាញដើមច្បាស់ប្រជាពលរដ្ឋតម្ដងហើយពីមុនមកវាផ្សេងឥឡូវវាផ្សឹងវាបាត់បង់ច្រើនហើយហេតុអីបានយើងនិយាយបាត់បង់ច្រើនដោយសាររាល់ថ្ងៃនេះគឺកាប់ដើមច្បាស់តម្ដងបំផ្លាញដើមច្បាស់តម្ដងហើយប្រជាពលរដ្ឋមួយចំនួនគាត់រស់ដោយសារដើមច្បាស់ដល់ពេលឥឡូវគឺបាត់ដើមច្បាស់គឺគាត់មិនដឹងថាមានការអីកើនឡើងទៀតមានតែការហើយថយចុះអញ្ចឹងនៅពេលដែលបាត់បង់បានន័យថាជីវិតរបស់គាត់ត្រូវបានថយចុះដោយសារការប្រមូលអនុផលព្រៃឈើថយចុះអញ្ចឹងនៅពេលនេះមានចំណាក់ស្រុកដែរទេនៅសហគមន៍របស់បងចំណាក់ស្រុកយើងមានតិចតួចក៏ប៉ុន្តែអាការហូរចូលប្រចាំថ្ងៃនោះយើងឃើញថាវាច្រើនវាចូលមិនមែនហូរចូលនៅឋិតទេក៏ប៉ុន្តែការលួចចូលដោយថាចញ្ជូនឈើចេញអនុផលបៃឈើនៅពីព្រៃពិសេសគឺកាប់ព្រៃតែម្ដងពិសេសគឺចូលកាប់ព្រៃតែម្ដងហើយប្រជាពលរដ្ឋម្ដងពីណាពីណី
លេចមុខរាល់ថ្ងៃមិនដឹងស្គាល់អ្នកណាអ្នកណីទេអញ្ចឹងគឺថាធ្វើឲ្យយើងចោះខ្សោយការបាត់បង់ប្រាក់ចំនួនរបស់ពួកគាត់បាទបាទអញ្ចឹងក្រៅពីការបាត់ដើមអីដើមច្បក់មិញដើមច្បក់ដើមច្បក់បាទហើយនៅមានការមកកាប់បំផ្លាញដើមឈើធំធំផ្សេងទៀតទេបងការពីដើមឈើក្រៅពីកាប់ដើមច្បក់គឺថាវាមានដើមឈើដូចជាដើមធ្នងអីយើងបាត់ពូជយូរហើយធ្នងបេងនឹងនួនអីកញ្ញូងអីណាក៏ប៉ុន្តែមានការកាប់បំផ្លាញសពថ្ងៃនេះយើងឃើញថាមានការកាប់បំផ្លាញទី1គឺដើមច្បោះទី2ទី1គឺដើមកកោះជាក្រំតាក់តងទៅលើដើមឈើទៀលដើមផ្ដៀកទៀតបាទបាទអញ្ចឹងបានន័យថាក្រោយវិបត្តិបងអាចឈើដែលមានតម្លៃពីមុនមកដូចជាធ្នងដូចជាបេងនឹងនួនពិសេសកញ្ញូងបាត់បងហើយឥឡូវបន្តបាត់បង់បន្តទៀតដូចជាដើមដើមកកោះដើមឈើមានតម្លៃបន្តទៀតអញ្ចឹងបានន័យថាព្រៃឡង់របស់យើងនាពេលបច្ចុប្បន្ននៅតែមានការគម្រាមកំហែងហើយបងហើយក្រៅពីនោះដូចជាប្រភេទពួកសត្វព្រៃបងដែលជួបប្រទេសហើយគិតថាវាកើនឬក៏វាថយចុះនៅពេលបច្ចុប្បន្ននេះយើងឃើញថានៅបច្ចុប្បន្នសប្ដាហ៍ថ្ងៃនេះយើងសัตว์ប្រៃយើងពីមុនមកយើងឃើញថាវាមានសម្បូរសត្វដែលកម្រគឺសម្បូរមែនក៏ប៉ុន្តែក្នុងពេលបច្ចុប្បន្ននេះសត្វកម្រក៏ដូចជាខ្ទីងដូចជាទិនសងដូចជាស្អីហ្នឹងគឺវាបាត់បង់ដូចជាខ្លាធំខ្លាអីណាវាបាត់បង់ច្រើនហើយវានៅសល់តិចតួចតែបើសិនថាសត្វប្រៃដូចជាជ្រូកជាពិសេសគឺថាជ្រូកប្រៃតម្ដងដែលនៅសម្បូរហើយគឺស្វាតម្ដងរាល់ថ្ងៃនេះគឺយើងឃើញស្វាហេតុអីបានយើងនិយាយថាសម្បូរដោយសារគឺយើងធ្វើចំការនៅទីនោះគឺដាំអីក៏មិនបានហូបដោយសារស្វាវាច្រើននៅច្រើនហើយមួយទៀតតាក់តងទៅលើសត្វព្រៃដែលកម្រគឺសត្វបន្ទូលអីនោះវាបាត់ពូជអស់លលីងហើយមានសល់ទេបាទចា៎អញ្ចឹងបើយើងគិតទៅអាកតាបាត់បងភាកច្រើនគឺកើតឡើងដោយសារសហគមន៍ឬក៏មានអ្នកណាជាអ្នកបំភ្លេចបំផ្លាញយើងចង់បញ្ជាក់ថាតកតងនៅកន្លែងនោះគឺថាយើងមិនមែនជាអ្នកដូចសត្វបន្ទូលគឺថាមានឈ្មោះកដាលគាត់ចូលទិញទៅប្រជាពលរដ្ឋនៅទីនោះគាត់ដរចាប់តម្ដងហើយមួយទៀតតកតងនៅសត្វកំររគឺពីមុនមកយើងមានក៏ប៉ុន្តែដល់វាមានការកាប់បំផ្លាញទៅឈើមិនដឹងថាវាទៅណាអស់ទេហើយវារត់ដោយថាយើងអត់ឃើញនៅនឹងប្រៃទៀតណាឃើញតាដានកន្លងវាអត់ឲ្យយើងឃើញផ្ទាល់ដូចពីមុនទេបាទបាទចាអញ្ចឹងបានន័យថាវាភ័យខ្លាចយើងបាទហើយខ្ញុំចង់បន្តសំណួរបន្តទៅទៀតដោយសារខាងបងប្រុសខាងផែតកញ្ចេះគាត់និយាយថាពេលឯចុះល្បាតម្ដងយើងដល់សុំច្បាប់ហើយសុំអនុញ្ញាតលិខិតមានលិខិតអនុញ្ញាតហ្នឹងជាការពិតអញ្ចឹងខេតបងអញ្ចឹងដែរឬក៏យ៉ាងណាបងសុំជួយតកតងនឹងខាងខេតព្រះវិហារខ្ញុំគឺថាមិនទាន់មានការធ្វើលិខិតដែលស្នើសុំទៅមន្ត្រីទៅសុំចុះល្បាតទីក៏ប៉ុន្តែបើសិនតែយើងមានដូចជាអង្គការដូចជាយុវជនណាមួយដែលគាត់ចង់សិក្សាទៅមើលភ័យឡង់អីចឹងទៅទស្សនកិច្ចសិក្សាអញ្ចឹងគឺយើងអាចជូនលិខិតជូនដល់ប្រធានមន្ទីរជូនដល់ដូចជាសាលាខេត្តបាទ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 អញ្ចឹងយើងជួនដំណឹងឲ្យគាត់ដឹងដើម្បីគាត់មានកិច្ចសហប្រតិបត្តិការជាមួយពួកយើងតតងតការចុះល្បាតដែលស្នើសុំចុះល្បាតទៅខាងខេត្តខ្ញុំគឺមិនទាន់មានការធ្វើលិខិតធ្វើស្នាមទេយើងគាត់តែផ្ដល់ជួនដំណឹងដល់មន្ត្រីពាក់ព័ន្ធជួនដំណឹងសុំកម្លាំងពួកគាត់បាទបាទបាទសូមអរគុណបាទដោយសារខ្ញុំសូមងាកមកខាងបងវិញចាប់អារម្មណ៍នឹងធានបတ်ហ្នឹងពេលលេចចុះ
្របាទយើងតែងតែពិបាកក្នុងការស្នើសុំលិខិតអនុញ្ញាតអញ្ចឹងបើតាមយោបល់របស់បងបងគិតថាយ៉ាងម៉េចដែរបញ្ហាដែលយើងត្រូវតែមានលិខិតសុំអនុញ្ញាតអញ្ចឹងបងគិតថាយ៉ាងម៉េចដែរវាជារឿងមួយដែលបងអាចទទួលយកបានឬក៏ជាអ្វីដែលពិបាកក្នុងការទទួលយកបានសុំជឿបាទអរគុណលោកសុធុនដែលជាអ្នកសម្របសម្រួលកម្មវិធីថ្ងៃនេះខ្ញុំបាទគិតថាវាជាតម្រូវការមួយទៀតវាការលំបាករបស់សហគមន៍មួយទៀតក៏មានផលប្រយោជន៍ឲ្យសហគមន៍នោះចេះសរសេរលិខិតបណ្ដាវាជាហាត់ទាំងសងខាងប៉ុន្តែផលលំបាកជាងគេគឺពួកយើងដែលមិនសូវចេះអក្សរហើយពុំជំនាញនៃការធ្វើលិខិតទេបាទហើយពេលដែលចុះលបានម្ដងហ្នឹងយើងបានថវិកាឬក៏បានអីជាសហុយសេដាហ្នឹងគឺបានតាមរយៈអីបងហ្នឹងបាទយើងមានអរគុណដល់គ្រូសូមអរគុណដល់ប្រិយមិត្តដែលបានស្ដាប់នៅសំឡេងវិទ្យុតាមវិទ្យុគឺយើងមានកិច្ចចប់គ្រប់ត្រួតដែលយើងបានស្នើសុំសម្រាប់ជនផ្សេងៗដែលគាត់ចង់ជួយប៉ុន្តែវាជាតិចតួចទេប៉ុន្តែសំខាន់ជាងគេគឺអ្នកស្ម័គ្រចិត្តចូលរួមនៅក្នុងតំបន់ខេត្តហ្នឹងគឺយើងលើកឲ្យច្បាស់គឺដូចជាម៉ូតូជាកម្មសិទ្ធិរបស់គាត់អាហារអង្គឆ្នាំបាយជារបស់គាត់សម្ភារៈផ្ទាល់ខ្លួនជារបស់គាត់ហើយឋានសកលសម្រាប់ចូលព្រៃរយៈពី3ថ្ងៃគឺជារបស់គាត់យើងមើលឃើញថាប៉ុន្តែក្នុងនោះក៏មានសប្បុរសជនខ្លះជួយអាចជាសាំងជាអីចឹងទៅដែលធ្វើឲ្យដំណើរការនៃការរបាតសកម្មភាពប៉ុន្តែភាគច្រើនគឺរបស់អ្នកស្ម័គ្រចិត្តសហគមន៍ដែលជាអ្នកឆ្លាញ់ព្រៃតែម្ដងបាទអញ្ចឹងបាទសូមឆ្លៀតឱកាសអរគុណដល់អ្នកស្ម័គ្រចិត្តនៅតាមសហគមន៍ដែលបានលះបង់តាំងពីកម្លាំងកាយចិត្តថវិកាដើម្បីបបហេតុក្នុងការថែរក្សាអភិរក្សធនធានព្រៃឈើយើងឲ្យបានគង់វង្សបាទហើយអញ្ចឹងបានន័យថាយើងគឺប្រើតាំងពីធនធានផ្ទាល់ខ្លួនយើងទាំងអស់តែម្ដងនៅក្នុងមួយខែគឺយើងអាចចុះលម្អិតបានប្រមាណដងទេបងបាទតាមយើងការស្រុះស្រួលគ្នាជួនកាលបើសិនជាជីវភាពគាត់អាចមានហូបទៅយើងអាចមួយខែពីរដងហើយយើងពោលធ្វើការបែបស្ម័គ្រចិត្តជួនកាលយើងដូរកម្លាំងគ្នាដោយសារតែយើងមានច្រើនឃុំអញ្ចឹងយើងដាក់ចូលគ្នាគឺមួយខែជួនកាលពីរដងជួនកាលម្ដងតាមសភាការជាក់ស្ដែងបើសភាការអាចស្រួលគឺពីរដងទេក្នុងមួយខែដែលយើងអាចជួយដល់រសាព្រៃដើម្បីឲ្យព្រៃនឹងបាននៅសល់ណាបាទអរគុណហើយកម្លាំងរបស់ឧទ្យានរៈក៏ដូចជាខាងបរិស្ថានមានកម្លាំងគ្រប់គ្រាន់ក្នុងការការពារព្រៃឈើដែរឬក៏យ៉ាងណាបងសូមជឿបាទអានេះជាទឹកចិត្តរបស់ខ្ញុំទេតើកម្លាំងចំពោះតែខេត្តកាជេះគឺឃើញថាមន្ត្រីឧទ្យានរៈគាត់មានដីច្រើនប៉ុន្តែខ្ញុំបរិមាណនេះសូមអធិស្ឋានបើសិនជាខុសក៏សូមប្រិយមិត្តជួយតាមដានផងឲ្យសូមដល់លោកគ្រូយើងមានដីរហូតដល់11,000ហិកតាជាងប៉ុន្តែមានមន្ត្រីឧទ្យានរៈតែ15នាក់យើងឃើញថាវាតិចណាស់តិចណាស់មែនទែនអញ្ចឹងបានន័យថា110,000ហិកតាជាងហើយមន្ត្រីឧទ្យានរៈមានតែ15នាក់អញ្ចឹងម្នាក់មើលជិត10,000ហិកតាខ្ញុំគិតថានៅក្នុងព្រៃបាទជារឿងមួយលំបាកខ្លាំងអញ្ចឹងការពារព្រៃឈើបានន័យថាជួបនឹងបញ្ហាពីព្រោះដោយសារការឆោតលវាញរបស់កម្លាំងស្ម័គ្រខៃយើងហើយចុះពេលនោះគាត់ពេលដែលធ្វើការសហការជាមួយនឹងខាងបងគាត់សហការដោយរីករាយឬក៏មានបញ្ហាខ្លះដែរសូមជឿបាទអរគុណដល់គ្រូសុធុនហើយអរគុណដល់ប្រិយមិត្តដែលបានស្ដាប់នៅសំឡេងហើយ
ភាគច្រើនគឺគាត់ពេលណាយើងស្នើសុំកម្លាំងចូលរួមគឺពួកគាត់សប្បាយចិត្តហើយធ្វើការសហការជាមួយគ្នាផ្ដល់ឯកសារផ្ដល់គ្នាទៅវិញទៅមកហើយឯកសាររាល់សកម្មភាពសហគមន៍បណ្ដាញស្ម័គ្រចិត្តធ្វើការងារចាប់វត្ថុតាងបានគឺបញ្ជូនទៅគាត់គាត់មានលិខិតទទួលអីត្រឹមត្រូវហើយគាត់មានរសារឃ្លាំងទុករបស់គាត់យ៉ាងមើងមាត់មកចត់នេះជាការសហការដល់មន្ត្រីអសញ្ញៈនៅក្រុងបាទបាទក៏សូមអរគុណដល់មន្ត្រីអសញ្ញៈដែរដែលបានយកចិត្តទុកដាក់ក្នុងការការពារប្រិឈើរបស់យើងបាទហើយខ្ញុំសូមបន្តទៅទៀតដោយសារពេលដែលយើងបាទចុះល្បាតប្រិមានដែលមានជួបបញ្ហាជន់ល្មើសអីដូចជាគាត់មានអីតដៃអីជាមួយនឹងសហគមន៍យើងដែរឬអត់បងសុំជើងបាទអរគុណច្រើនប្រព័ន្ធនៅកិច្ចនេះគឺកាលឆ្នាំ2015-2016គឺមានប្រវត្តិដោយសារតែជនល្មើសតដៃបានត្រូវកាប់ដល់កញ្ញាផនសុភ័ក្រ3ពុទ្ធៅម្ដងហើយដោយសារតែកម្លាំងយើងសម្រាប់លងលក់ទៅត្រូវបានពួកបាត់មើលលួចកាប់នេះនៅករណីដែលកន្លងទៅហើយក្រោយមកទៀតគឺបាត់មើលមានប្រើអាវុធកែច្នៃដែលយើងបានដកហូតបានរាល់សកម្មភាពគឺយើងប្រើវិធីផ្សេងដោយសារតែយើងមានកម្លាំងច្រើនយើងអាចសហការមួយមន្ត្រីជំនរៈជាសំខាន់ក៏គាត់មានប្រដាប់អាវុធចុះទៅគឺយើងបានដកកំបិតបន្ថែមនឹងកាភ្លើងកែច្នៃជាបន្តបន្ទាប់ដែលបាត់មើលប្រើនៅក្នុងតំបន់ព្រៃនេះវាជាការជាស្ដែងបាទបានអញ្ចឹងជនល្មើសមានប្រើកំភ្លើងកែច្នៃទៀតហើយប្រើកំភ្លើងកែច្នៃរបស់ជនល្មើសក្នុងគោលបំណងអីដែរបងសុំជួយតាមកពិតអរគុណលោកគ្រូតាមកពិតគឺគាត់ប្រើដើម្បីការពារផលប្រយោជន៍របស់ពួកគាត់ទីមួយគាត់ត្រូវការពារខ្លួនគាត់ហើយទីមួយទៀតគាត់សម្រាប់គម្រាមដល់បណ្ដាសហគមន៍ដែលចុះទៅធ្វើការរៀបរៀងមិនឲ្យពួកគាត់កាប់ឈើតាមតម្រូវការពួកគាត់បាទនេះជាការពិតបាទបានខ្ញុំចង់សួរបន្តទៀតហើយពេលដែលយើងចុះល្បាតហ្នឹងយើងប្រើកម្លាំងប្រហែលជាប្រមាណអ្នកដែរបាទជាក់ស្ដែងទៅតាមការចូលរួមចង្ការយើងអាចរស់សាំងបានច្រើនទៅចាប់ពីម៉ូតូ20គ្រឿងមនុស្ស25នាក់មានពេលខ្លះទៅរហូតដល់30នាក់ជាងមានពេលខ្លះទៅដល់70នាក់ជាងវាតាមស្ថានភាពដែលគាត់ចូលរួមបានច្រើនហើយនឹងយើងបានដោះស្រាយដូចជាប្រេងអីតិចតួចហ្នឹងទៅហើយចង្ការគាត់ម៉ូតូពួកគាត់ដែលអាចទៅបានយើងស្ទងពេលទៅស្ទងថាម៉ូតូនឹងរត់រួច5ថ្ងៃទេបើរត់រួចយើងមិនអាចយកគាត់ទៅបានដែលសារម៉ូតូសហគមន៍យើងភាគច្រើនម៉ូតូចាស់ចាស់ហើយម៉ូតូដែលមិនសូវមានសុពលភាពអញ្ចឹងនេះជាឧបសគ្គមួយបាទតែយើងនៅតែព្យាយាមធ្វើការជាមួយគ្នាបាទទោះជាបីជាម៉ូតូចាស់ក៏ដោយដោយសារទឹកចិត្តស្រឡាញ់ព្រៃគាត់នៅតែព្យាយាមទៅបាទជួយការពារព្រៃបាទទឹកចិត្តដែលល្អមែនទែនហើយយើងគិតថាក្នុងដី110000ហិកតាហ្នឹងសម្រាប់តែខេត្តកោះចេះបងមួយទេបាទបាទ110000ហ្នឹងខ្ញុំសំប្រមាណបើសិនជាខុសសូមអធិស្ឋានបើយើងពួកដីរួមនៅក្នុង4ខេត្តលាមៀងមានបាទ43000 16601683ហិកតារួចបាត់ទៅហើយអញ្ចឹងខ្ញុំគ្រាន់តែប្រមាណទេអញ្ចឹងដីហ្នឹងគឺធំដែរហើយខ្ញុំអ្នកដើរល្បាតគឺដើរមួយថ្ងៃហ្នឹងអត់ផុតនៅតំបន់បរិវេណទេយើងអាចដើរ3ថ្ងៃបានបានផុតបានបរិវេណបាននៅពេលដែលបងចុះល្បាតផ្ទាល់បងគិតថាប្រភេទឈើអីខ្លះដែលនៅសេសសល់ហើយក៏មានប្រភេទឈើខ្លះហ្នឹងបានន័យថាវារងនឹងការផុតពូជបងគិតថាវាអញ្ចឹងមែនឬក៏យ៉ាងណាបងសុំជឿខ្ញុំបាទអរគុណដល់លោកសុធនហើយអរគុណដល់ប្រិយមិត្តទាំងអស់ឈើដែលយើងនិយាយដូចជាក់ស្ដែងគឺឈើដែលមិនត្រូវបាត់បងខ្ញុំនិយាយរៀបរាប់មួយគឺបេងធ្នង់និងនួនកញូងហើយនិងឈើក្រំខ្លះត្រូវការបាត់បងជាទីទៅហើយភាគច្រើនគឺបេងគឺបាត់តែម្ដងហើយនិងធ្នង់កញ្ញូគឺបាត់ហើយឈើដែលនៅសសល់ទៅថ្ងៃគឺប្រភេទដែលឈើល្អគឺមានតែឈើក្រំកកោះ
អាចដួងចែមអាចឈើផ្សេងផ្សេងដូចជាអំបោឈើសសឡៅឬក៏ឈើផ្សេងទៀតអាចនៅច្រើនដែរនេះជាឲ្យមែនទែនគឺដើមជួទឹកយើងឃើញថានៅបានច្រើនគួសមដែរដែលអាចនៅដើមតូចតូចវានឹងដុះលូតលាស់បន្តមកបាទនេះដោយសារបងនិយាយដល់ដើមជួទឹកខ្ញុំមើលតាម Facebook នៃមុនឃើញពីការប្រជុំនេះមានជនល្មើសកាប់ដើមជួទឹកដើមដែលទាញអនុផលជួទឹកតើរឿងរ៉ាវហ្នឹងវាយ៉ាងម៉េចដែរបងសូមអញ្ជើញជួយចែកម្លេះបាទបាទពាក់ព័ន្ធរឿងដើមជួទឹកនេះយើងមើលឃើញនៅក្នុងតំបន់ដែលយើងបានសិក្សាហ្នឹងគឺយើងមានរហូតទៅដល់ក្នុងតំបន់ព្រៃឡង់ដែលកាលនៅឆ្នាំ2015 2016នេះគឺយើងមានរហូតទៅដល់7000ដើមប៉ុន្តែក្នុងនោះវិភាគច្រើនកាត់ចូលមកនៅតំបន់ដែលកដងជួរដូចជានៅអូផ្សេងផ្សេងទៀតដែលធ្លាក់មកនៅក្នុងដីរបស់ក្រុមហ៊ុនសិង្ហបាវតេងដែលអភិវឌ្ឍដាំដើមអាកាសាគឺមានការប៉ះពាល់គ្នាជាមួយនឹងម្ចាស់ច្បោះ500ដើមមួយឆ្នាំរួចទៅហើយនេះវាជាការពិតដែលធ្វើឲ្យបាត់បង់មុខរបរពួកគាត់ហើយការដោះដូរបែបណាក៏យើងខ្ញុំមិនបានតាមពលមានតែយើងបានមានការថត់គល់នៃការកាត់ដោយសារតំបន់អភិវឌ្ឍនៃការដាំឈើថ្មីហើយយើងឃើញថាការបាត់បង់មុខរបររបស់ពួកគាត់នេះការសំណងក៏អីយើងមិនបានជាក់លាក់ថាត្រូវគេសងឬក៏ដោះដូរប៉ុន្តែមុខរបរនៅតំបន់នោះគឺដាំជួយទឹកច្រើនមែនទែននៅក្នុងតំបន់ដែលតាមដងអូជួមដែលភាគបានវាពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនម្ខាងនិងតំបន់ព្រៃឡង់ម្ខាងដែលយើងឃើញថាវាជាប្រភពនៃឈើដែលផ្ដល់ជួដល់កសិករបាទបាទអញ្ចឹងបានន័យថាបាត់បង់ប្រហែលជា500ដើមផងណាបាទអញ្ចឹងប្រជាពលរដ្ឋដែលធ្លាប់អាស្រ័យផលពីជួទឹកហ្នឹងនៅពេលដែលបាត់បង់ដើមគាត់ទាញយកជួទឹកបានតើគាត់ធ្វើអីទៅបន្តពីនឹងទៅសុំបាទអ្នកដែលម្ចាស់ច្បោះហ្នឹងអរគុណលោកគ្រូអ្នកដែលម្ចាស់ច្បោះហ្នឹងគឺក្រៅអំពីបាត់បង់ទៅគាត់ធ្វើស្រែចំការគាត់អាចទៅស៊ីឈ្នួលគេហើយមានកូនតូចៗគាត់អាចចេញចំណាត់ដូចជាមកពេញឬក៏ការងារឈ្នួលផ្សេងៗដែលសារតែគាត់ខ្វះមុខរបរគឺបានន័យថាគាត់ចំណាក់ស្រុកហ្នឹងយើងគិតទៅវាយុវជនពុំសូវមាននៅភូមិទេយុវជនច្រើនដើរចេញមករស់ហូបខាងក្រៅបាទអញ្ចឹងបានន័យថានៅសហគមន៍បងចាប់ដើមមានចំណាក់ស្រុកជាបន្តបន្តបានបានមានចំណាក់ស្រុកបណ្ដាបាទអរគុណបាទបាទអរលោកលោកស្រីនាងកញ្ញាជាទីមេត្រីបាទដោយសារការបាត់បង់នៅមុខរបរពួកគាត់នឹងធ្វើឲ្យគាត់បាទបង្ខំចិត្តចាក់ចេញពីសុខកំណើតដើម្បីប្រកបមុខរបរផ្សេងផ្សេងទៀតនៅតាមខេត្តតាមអីបាទឆ្ងាយថ្ងៃបាទសូមអរគុណបាទខ្ញុំងាកមកផងស្រីខាងខេត្តព្រះវិហារវិញតើផងស្រីគិតថានៅពេលបច្ចុប្បន្នសហគមន៍របងគិតថានឹងពង្រឹងការល្បាតទៀតឬក៏មាននីតិវិធីយ៉ាងណាដើម្បីការពារព្រៃឈើនឹងតាមគង្គងនៅពេលខាងមុខទៀតគឺយើងនឹងមានកម្រិតមួយតាក់ទងទៅលើយើងឃើញហើយថាព្រៃឈើយើងកាន់ជាបាត់បង់បន្តិចទៅក៏ប៉ុន្តែកម្រិតរបស់យើងក្នុងសហគមន៍គឺយើងនឹងមានការរៀបចំជាសហគមន៍មួយទៀតតាក់ទងនឹងតំបន់ការពារហើយសម្រាប់សហគមន៍ចានៅទីនោះគឺយើងឃើញថាដីនៅខេត្តព្រះវិហារគឺយើងដាក់នៅក្នុងត្រីសិនរៈដូចទាំង4ខេត្តដូចគ្នាហើយក៏ប៉ុន្តែសហគមន៍មានគំនិតមួយថាយើងគួរធ្វើម៉េចយើងនឹងមានការមានគំនិតរៀបចំបង្កើតដំណីព្រៃតំបន់ការពាររបស់សហគមន៍ទៀតអានេះជាគំនិតមួយដែលយើងក្រងទុកយើងរៀបចំម្ដងបន្តិចម្ដងហើយអញ្ចឹងបានន័យថាសហគមន៍បងប្អូនមានគំនិតថាចង់ទៀមទាដីមួយផ្នែកដើម្បីគ្រប់គ្រងដោយសហគមន៍ផ្ទាល់តែម្ដងចាចាបាទបាទនេះជាកម្រិតមួយយើងក្រងទុកចា
បាទហ្នឹងហើយដោយសារហេតុអីបានអ្នកបងគិតថាចង់ទៀមទាដីសម្រាប់សហគមន៍គ្រប់គ្រងផ្ទាល់ហ្នឹងដោយសារមានគោលបំណងអីហ្នឹងទីមួយទៀតយើងឃើញថាការប្រយុទ្ធបារម្ភជាពិសេសដូចញើសហគមន៍ផ្ទាល់យើងការប្រយុទ្ធបារម្ភទីមួយយើងឃើញថាតបីតែដាក់តំបន់ការពាររបស់មន្ត្រីកសិកអូសានរៈយ៉ាងណាក៏ដោយក៏នៅតែមានការកាប់បំផ្លាញការប្រយុទ្ធបារម្ភរបស់យើងយើងគិតថាបើសិនថាយើងមានគំនិតមួយរៀបចំជាប្រិយសហគមន៍បើសិនថាគេនៅតែការកាប់បំផ្លាញទៀតយើងប្រិយសហគមន៍យើងមានជាម្ចាស់ហើយសម្រាប់សហគមន៍ជាមួយអាជ្ញាធរភូមិឃុំដើម្បីការពាររួមគ្នានេះជាគំនិតមួយសម្រាប់គំនិតសហគមន៍យើងដែលយើងគិតទុករួចហើយហើយមួយទៀតការប្រិយបារម្ភយើងគិតថាបើសិនថានៅតែចេះក៏យូរនឹងឆាប់យើងខ្លាចវិបត្តិបងទាំងអស់គឺមានគ្មានសល់អីទាំងអស់អញ្ចឹងគឺថាមានគំនិតមួយថារៀបចំម្លេះចឹងទៀតទុកដើម្បីទុកឲ្យក្មេងចំនួនក្រោយឬក៏ជាបរិវត្តយើងចាបានដឹងបានឃើញចាស្គាល់ពីអរភេទឈើចាចាចាស្គាល់សល់ចំក្រោយចាអរគុណបានអញ្ចឹងដោយសារខ្ញុំបានដកស្រង់អត្ថបទមួយដែលនិយាយអំពីអនុក្រឹត្យរបស់រាជរដ្ឋាភិបាលនៅប្រកាសដាក់តំបន់ព្រៃឡង់បាទជាដែនជំរកសត្វព្រៃនៅថ្ងៃទី9ខែ5ឆ្នាំ2016ដែលមានផ្ទៃដីសរុបប្រមាណជាផ្ទៃដីសរុប431,683 ហិកតាបាទហើយប្រជាពលរដ្ឋដែលអាស្រ័យផលនៅក្នុងតំបន់ព្រៃឡង់នោះគេបានប្រមាណទៅប្រហែលជា700,000នាក់ដែលទាញពីអនុផលព្រៃឈើដើម្បីចិញ្ចឹមជីវិតរបស់ពួកគាត់ពិសេសគឺជនជាតិដើមភាគតិចគួយនៅតំបន់នោះជនជាតិដើមបាទដោយសារដល់កន្លែងហ្នឹងបងជនជាតិដើមភាគតិចមកគួយហ្នឹងបច្ចុប្បន្នក៏នៅគោរពប្រពៃណីនឹងបដាឬក៏ហើយការប្រកបមុខរបរគាត់នឹងវាយ៉ាងម៉េចដែរបងតាមបងសង្កេតមើលជាក់ស្ដែងតាមយើងសង្កេតមើលជាក់ស្ដែងគឺថាសហគមន៍បៃឡង់គឺសង់ថា 100% សង់ថាជនជាតិដើមភាគតិចភាគតិចទេដែលអត់ជនជាតិដើមភាគតិចហើយការដូចថាទំនៀមទម្លាប់របស់ពួកគាត់គឺគាត់នៅសល់ថេរសាប្រពៃណីរបស់គាត់គាត់នៅទំនៀមទម្លាប់ដូចជាសែនព្រានដូចជាគ្រប់បូជាអីផ្សេងផ្សេងគាត់នៅថេរសាកំភៃយេដូចថាទំនៀមទម្លាប់របស់គាត់ជាប្រពៃណីរបស់គាត់ហើយជាពិសេសគឺយើងឃើញថាការបាត់បង់មួយចំនួនគឺថាដោយសារតែមានការកាប់បំផ្លាញព្រៃឈើនឹងឯងដោយសារជនជាតិដើមភាគតិចគាត់បាត់បង់មុខរបរយ៉ាងច្រើនហើយមួយទៀតខ្ញុំចង់និយាយថាពីមុនមួយយើងធ្វើជាការពាណិជ្ជកសហគមន៍ជនជាតិដើមភាគតិចគាត់ច្រើនតែធ្វើជាការពាណិជ្ជកគាត់កាប់ដូចថាមួយឆ្នាំម្នាក់ឆ្នាំនោះទៅ10 20ឆ្នាំទៅឡើងដូចដើមវិញអានឹងគឺថាយើងឃើញជាក់ស្ដែងអញ្ចឹងបានន័យថាគាត់ធ្វើមកកន្លែងអញ្ចឹងទៅដល់ពេលដីនឹងហាងខ្លះជីជាតិគាត់ទៅកាប់មកកន្លែងទៀតអញ្ចឹងហៅដល់យូរយូរទៅមកកន្លែងមកកន្លែងដែលវិញមានជីជាតិដូចវិញជីនៅបច្ចុប្បន្ននេះគាត់នៅប្រើអាកសិកម្មពាណិជ្ជចោដែរឬក៏យ៉ាងណានៅពេលបច្ចុប្បន្ននេះគឺថាកសិកម្មពាណិជ្ជចោនោះយើងឃើញថានៅតែភាគតិចទេការកាប់បំផ្លាញទៅឈើមកពីចំនួនពីចំណាក់ស្រុកច្រើនពេកគឺអញ្ចឹងគឺធ្វើឲ្យគាត់មានគំនិតមួយថាខ្លាចមិនបានខ្លះក៏គាត់ថាខ្លាចមិនបានដីធ្វើស្រែចម្ការរបស់ពួកគាត់អានេះហើយធ្វើឲ្យយើងមានការបាត់បង់ហើយមួយចំនួននេះសម្រាប់ជនជាតិដើមភាគតិចយើងចង់និយាយថាតកតងទៅលើផលប្រយោជន៍ដកហូតពីព្រៃឈើក៏ដោយតកតងទៅលើប្រើប្រាស់តាមលក្ខណៈប្រពៃណីក៏ដោយយើងនៅសល់តិចតួចតែការទំនៀមទម្លាប់យើងនៅធម្មតានេះជាជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះបាទបាទបាទអញ្ចឹងបងដែលសង្កេតមើលទេអាទំនៀមទម្លាប់
ពីដើមមកដូចជាតំបន់អ្នកតាតំបន់ព្រៃកប់សពអីមានរងផលប៉ះពាល់ដោយសារការសម្បទានដីដែរទីទីទេបងសូមជួយយើងឃើញថាការកប់សពដូចជាការជំនាមទម្លាប់ដូចជារូងអ្នកតាអីយើងឃើញបាត់បង់ទីមួយយើងចង់និយាយថាការបាត់បង់ដូចតំបន់ហើយយើងនៅផ្ទាល់សប្ដាហ៍នេះគឺថាឥឡូវជាប្រៃលោកតាមួយដែលយើងសម្រាប់ធ្វើខ្ទមឲ្យគាត់គាត់ជ្រកយើងសម្រាប់តបូជាជារៀងរាល់ឆ្នាំហើយដល់ពេលនេះយើងឃើញថាការធ្វើផ្លូវទៅអីគាត់ទៅជោគយកអាចិតកតោមនោះអញ្ចឹងការប្រួយបារម្ភហើយការបាត់បង់របស់យើងយើងឃើញមួយចំណែកធំដែរតកតងទៅលើការបាត់បង់ការគោរពរបស់ជីបុជារបស់ពួកគាត់ហើយការកប់សពក៏ដូចគ្នាដែរហើយមួយទៀតការបង្រីកដីស្រែដីអីអញ្ចឹងទៅគឺចេះតែកាន់បន្តិចម្ដងបន្តិចម្ដងហើយធ្វើឲ្យមានការបាត់បង់ខ្លះខ្លះដែរមួយចំនួនដែរអញ្ចឹងបានន័យថាជំនឿសាសនាក៏ដូចជាទំនៀមទម្លាប់របស់ពួកគាត់នឹងត្រូវបានបាទកាន់តែរួមតូចកាន់តែរួមទូចហើយក៏កាន់ជាដូចថាបាត់បង់បន្តិចតបន្តិចតទីមុខទៀតយើងមិនដឹងថាគាត់នឹងបាត់បង់បណ្ណាទេយើងមិនទាន់សន្និដ្ឋានថាបាត់នៅសល់បណ្ណាទេអញ្ចឹងគឺថាទឹះដៅទៅមុខសម្រាប់យើងគិតទុកបាទចា៎បាទអរគុណលោកស្រីនៅនាងកញ្ញាជាទីមេត្រីបាទដោយសារពេលវេលាយើងក៏កាន់តែគៀកដល់ម៉ោងបញ្ចប់ទៅហើយហ្នឹងឯងហើយបាទខ្ញុំឆ្លៀតឱកាសនេះមកជួបជាមួយនឹងបងប្រុសម្ដងទៀតដោយសារគាត់លើកឡើងពីបញ្ហាប្រឈមនៅពេលដែលចុះលបាតបានអញ្ចឹងបើតាមយោបល់របស់បងផ្ទាល់យើងគិតថាយើងធ្វើដូចម្ដេចដើម្បីការពារធនធានធម្មជាតិនឹងឲ្យបានគង់វង្សបាទខ្ញុំជួយបានអរខ្ញុំមានតែសំណពរដល់ក្រសួងពាក់ព័ន្ធហើយនិងអាជ្ញាធរមូលដ្ឋានធ្វើការយ៉ាងជិតស្និទ្ធសហការជាមួយនឹងបណ្ដាញស្ម័គ្រចិត្តដើម្បីធ្វើការសហការគ្នាដើម្បីការពារព្រៃរួមនឹងឲ្យបាននៅដល់គ្មានចំនួនក្រោយបានស្គាល់ហើយមិនជាសម្បត្តិរបស់ជាតិយើងតែមួយនេះជាទេវធីមួយដែលយើងត្រូវធ្វើបន្តហើយយើងបាទអញ្ចឹងអសស្រ័យផងដែរបងបាទដោយសារប្រិមិត្តយើងមានការខលចូលគឺប្រព័ន្ធ012បាទបាទសូមអនុញ្ញាតជម្រាបសួរប្រព័ន្ធ012បាទសូមជម្រាបសួរប្រិមិត្ត012បាទហៅឡូបាទជម្រាបសួរអ្នកទាំងអស់បាទសូមអញ្ជើញឲ្យលោកខលមកពីខាងណាដែរហើយមានឈ្មោះអីដែរបាទសូមអញ្ជើញរៀបរាប់ឈ្មោះបាទខ្ញុំវិសាទៅវិខែកំពង់ចាមបាទលោកវិសាលពីកំពង់ចាមបាទបាទសូមអញ្ជើញលោកក៏មានជាសំណួរឬក៏មានជួយបល់អីបាទសូមអញ្ជើញបាទបាទអញ្ចឹងគឺសួរដល់វាគ្មិនបាទបាទបាទសុំចេញទៅខ្ញុំមានចំណាប់អារម្មណ៍តែក្រោយពីស្ដាប់វាគ្មិនលើកឡើងអំពីការប្រិយបរំបងប្រិយឈ្មោះក៏ដូចជាបាត់បង់នៅអាផលប្រយោជន៍របស់ជនជាតិអញ្ចឹងណាបាទបាទបាទខ្ញុំចង់សួរទៅកាន់ខ្ញុំបានជួបឯកឧត្តមសុខសានខ្ញុំគ្រប់និយាយជាមួយគាត់បាទបាទសួរគាត់ថាប្រិយឈ្មោះវាបាត់បង់អស់ហើយនៅសល់តែប្រហែល30%ទេបកតិកម្មជាហើយគាត់ឆ្លើយទៅវិញថាយើងបាត់បង់មិនព្រៃឈើប៉ុន្តែយើងបានដាំមកវិញនៅដើមកៅស៊ូចំនួនអញ្ចឹងខ្ញុំចង់សួរទៅកាន់វាគ្មិនថាជាតំបន់សហគមន៍របស់វាគ្មិនហ្នឹងបើសិនជាមានរដ្ឋាភិបាលគេមានតចរណោអីណាមួយអញ្ចឹងចេញពីរដ្ឋាភិបាលទៅដើម្បីដាក់ឲ្យគេធ្វើសម្បាធិកឲ្យដូចជាការឈូសកាប់បំផ្លាញព្រៃឈើយ៉ាងណាហ្នឹងអស់ហើយគេទៅវិនិយោគទុនហ្នឹងគេទៅដាក់ជាចំនួននៅលើរបងសហគមន៍របស់វាគ្មិនអញ្ចឹងគឺថាតើអាហ្នឹងវាគ្មិនអាចទទួលយកបានដែរឬទេណា
ព្រោះថាការបាត់បង់ព្រៃឈើគឺទៅជាដាំដើមកសិកម្មនេះតែគាត់ថាអាចចាត់ទុកថាវាមានផលប្រយោជន៍អីចឹងក៏សារៈសំខាន់អីសម្រាប់ជំនឿដើមភាគតិចក៏ដូចជាអ្នកនៅក្នុងសហគមន៍ព្រៃឈើមួយមួយហ្នឹងដែរទេមិនថាឡើយចំពោះតែដីព្រៃឡង់ឬក៏ព្រៃឈើសាធារណៈមួយទៀតទេបាទអាហ្នឹងជាចំណុចដែលខ្ញុំចង់បានព្រោះដើម្បីឲ្យឆ្លៃផតទៅនឹងសរសារបស់លោកសុកអេសានដែលគាត់ថាព្រៃឈើស្រុកខ្មែរបាត់បង់តែយកដើមកស៊ូមកដាំជំនួសហើយដើមកស៊ូនោះវាអាចផ្ដល់ផលប្រយោជន៍ឲ្យដល់ប្រជាជនខ្មែរក៏ដូចជាជនជាតិភាគតិចក្នុងសហគមន៍របស់លោកវិញទាំងអស់ហ្នឹងដែរឬទេបាទហើយចំណុចមួយទៀតខ្ញុំចង់ជួយទៅដល់វាគំនិតថាបើសិនជាការបាត់បង់ព្រៃឈើនៅក្នុងសហគមន៍របស់លោកវិញមិនប្រជាជនជាតិដើមភាគតិចទូទាំងប្រទេសយើងហ្នឹងបាទតើសហគមន៍យើងនីមួយៗហ្នឹងក៏ដូចជាជាប្រព័ន្ធជាតិទេហ្នឹងមានវិធានការអ្វីដើម្បីទប់ស្កាត់ដើម្បីការពារទៅលើការបាត់បង់ព្រៃឈើនេះបានដែរឬទេឬមួយក៏អាចថានឹងទទួលការគម្រាមកំហែងពីជាសំណាក់គេហៅថាអាជ្ញាធរណាមួយឬក៏បញ្ជាពិសាលើណាមួយដើម្បីថាឲ្យទៅឈប់បំផ្លាញព្រៃឈើផ្ដោតផងដែរឲ្យទៅដល់អ្នកដទៃក្រៅពីជនជាតិតាមរយៈទឹកជាម្ចាស់ទឹកម្ចាស់ដីបាទបាទព្រោះថាចំណុចនេះឃើញថាព្រៃឈើវាកាន់តែអស់មែនពេលឡានអីក្នុងទឹកគេបោះមកដឹកវាទៅតិចទៀតហើយអញ្ចឹងខ្ញុំក៏បារម្ភដែរថាជនជាតិអាវិតិចគាត់មិនដឹងអាស្រ័យទៅលើអីគាត់ថាគាត់អាស្រ័យទៅលើគុណធានធម្មជាតិហើយដូចជាដើមច្បាស់តាមឯងថាគាត់ទទួលបានចុះបើមិនអស់អាគុណធានធម្មជាតិទៅថាគាត់អាចសង្ឃឹមថាអាស្រ័យផលដោយសារអ្វីបាទសូមអរគុណបានដោយសារពេលវេលាខ្លីបានអញ្ចឹងដោយសារលោកខាងវិសាលខាងកំពង់ចាមគាត់មានសំណួរ2បាទសំណួរទី1ថាការបាត់បង់ព្រៃឈើហើយចំនួនវិញដោយដើមកៅស៊ូនឹងសហគមន៍របស់ខាងបងក៏ដូចជាខាងបងស្រីអាចទទួលយកបានទេពិសេសគឺជនជាតិដើមភាគតិចពេលដែលកាប់បាត់បង់ព្រៃឈើហើយចំនួនដើមកៅស៊ូតើសហគមន៍អាចទទួលយកបានទេបាទសូមអញ្ជើញបងប្រមាណសិនបាទអរគុណដល់លោកគ្រូសុធនហើយនិងលោកវិសាលដែលបានសំណួរមកកាន់ពួកយើងខ្ញុំតាមកពិតបណ្ដាញសហគមន៍ព្រៃឡង់ស្ម័គ្រចិត្តយើងធ្វើការងារដើម្បីផលប្រយោជន៍រួមទាំងអស់គ្នាយើងចង់បានឃើញព្រៃនៅឲ្យនៅជាសម្បត្តិរបស់ធម្មជាតិហើយនិងអាស្រ័យផលទៅដោយវងកសិករហើយនិងសហគមន៍ស្ម័គ្រចិត្តនៅទីនោះដែលអាចអាស្រ័យផលបានយើងពុំសូវចង់បានដើមកស៊ូពាជ្ញដើមកស៊ូតាមពួកយើងបានយកឃើញគឺជារបស់កម្មសិទ្ធិរបស់ឯកជនវាមិនមែនជាកម្មសិទ្ធិរបស់រួមរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ព្រៃនោះទេនេះវាជាការពិតដែលខ្ញុំឆ្លើយដោយខ្លីសំលោកវិសាលកំពុងចាំមេតានឹងទៅហើយមួយទៀតពាក្យពន់យើងត្រូវតែថែរក្សាទាំងអស់គ្នាវាជាសម្បត្តិមួយជាតិជាមរតករបស់ពួកជាអម្បូរជាតិជួយផងហើយជាមរតករបស់ជាតិយើងឲ្យចង់បានព្រៃឈើនោះឲ្យបាននៅដល់គង់វង្សដែលមានចំណុចដែលនៅសល់ដល់សពថ្ងៃដែលមានឈឺនៅបានបាទសូមអរគុណបងប្រុសឲ្យនៅជំនួយទី2របស់គាត់ក៏គិតថាបើសិនព្រៃឈើបាត់បង់តើសហគមន៍ក៏ដូចជាជនជាតិដើមភាគតិចហ្នឹងត្រូវទប់ស្កាត់បែបណាដើម្បីកុំឲ្យមានការបំផ្លាញហើយការទប់ស្កាត់នោះមានផលប៉ះពាល់អីខ្លះដល់បងពេលដែលយើងចុះក្រាបឬក៏ចុះចាប់បលមើលហ្នឹងណាសំជឿនចាហើយសូមអរគុណច្រើនលោកពូវិសាដែលបានសំណួរមួយយ៉ាងក្បោះក្បាយក៏យ៉ាងដេញដោលដើម្បីបញ្ជាក់បន្ថែមតកតងទៅលើការបាត់បង់
ប្រៃឈើនៅប្រទេសកម្ពុជាក៏ដូចជាបាត់បង់បញ្ហាដីធ្លីទំនៀមទម្លាប់ជនជាតិដើមភាគតិចដូចគ្នាយើងឃើញថាបើសិនថាមានការបាត់បង់នៅពេលបច្ចុប្បន្ននេះបន្តទៅទៀតហើយប្រជាពលរដ្ឋយើងទូទៅមិនថាជនជាតិដើមភាគតិចមិនថាអត់ជនជាតិដើមភាគតិចទេយើងនឹងធ្វើយើងនឹងមានការប៉ះពាល់ដល់ផលប្រយោជន៍ប្រជាពលរដ្ឋជនជាតិដើមភាគតិចហើយទីពិសេសទៀតគឺការបាត់បង់មុខរបររបស់ប្រជាពលរដ្ឋប្រចាំថ្ងៃហើយជាពិសេសគឺថាជនជាតិដើមភាគតិចនៅជុំវិញព្រៃឡង់គាត់ច្រើនភាគច្រើនតែគាត់ពឹងផ្អែកទៅលើបៃឈើបើសិនថាបាត់បង់គឺលោកថាតើធ្វើយ៉ាងម៉េចអញ្ចឹងគឺយើងសប្តាហ៍ថ្ងៃនេះมันสําคัญទៅលើធ្វើយ៉ាងណាទេយើងគិតថាយើងជាខ្មែរមួយរូបតាកតងទៅលើជនជាតិដើមភាគតិចក៏ដូចគ្នាតាកតងទៅខ្មែរនៅប្រទេសកម្ពុជាដូចគ្នាគឺយើងត្រូវតែមានការរួមកម្លាំងគ្នាជាមតិជាយោបល់អ្វីមួយដែលធ្វើការដល់បានជោគជ័យអ្វីមួយដែលធ្វើការដល់ជួយប្រៃឈឺឲ្យបានគង់វង្សអានេះយើងមិនសំខាន់ទៅលើសហគមន៍ដល់ជុំវិញជនជាតិដើមភាគតិចគាត់ធ្វើបានទេហើយយើងត្រូវមានការសហកិច្ចសហការគ្នាឬទៅសាមគ្គីគ្នាយើងត្រូវចេះយល់ចិត្តគ្នាយើងត្រូវចេះដូចថាការពារទាំងអស់គ្នាកុំឲ្យវាបាត់បង់ប្រសិនតែយើងនឹងបាត់បង់គឺយើងនឹងជួបប្រទះអីខ្លះយើងឃើញហើយស្ថានភាពបច្ចុប្បន្ននេះចាស់សូមអរគុណខ្ញុំបញ្ជាក់ជូនប៉ុណ្ណឹងបាទអញ្ចឹងជាចុងក្រោយតើបងមានពាក្យពេចន៍ផ្ដាំផ្ញើក៏ដូចជាសំណូមពរបែបណាទៅកាន់រដ្ឋាភិបាលក៏ដូចជាព្រីមម្នាក់ស្នាក់បាទសូមជួយបាទចាហើយពាក្យផ្ដាំផ្ញើសំណូមពររបស់ខ្ញុំគឺថាចាប់ពីថ្ងៃនេះតទៅគឺខ្ញុំជាពិសេសគឺខ្ញុំសំណូមពរដល់នាយករដ្ឋមន្ត្រីផ្ទាល់ឲ្យគាត់ជួយចាត់វិធានការណាដើម្បីឲ្យកាត់បន្ថយអាកាប់បំផ្លាញប្រៃឈើនឹងបើសិនថានៅតែមានការកាប់បំផ្លាញទៅយើងមានវិធីសាស្ត្រយ៉ាងម៉េចយើងចង់សំណូមពរទៅរដ្ឋាភិបាលមួយទៀតតាកតងទៅលើបន្ថែមហើយបន្ថែមទៀតថាឲ្យលោកជួយអន្តរាគមន៍ហើយក៏ជួយការដឹកនាំឈើចេញក្រៅហើយកុំឲ្យចេញអញ្ចឹងគឺថាសំណូមពរដល់រដ្ឋមន្ត្រីផ្ទាល់ឲ្យលោកជួយអន្តរាគមន៍ឲ្យជួយចាត់ចែងជួយធ្វើយ៉ាងណាដើម្បីការពារទាំងអស់គ្នាអញ្ចឹងគឺសំខាន់ទៅលើរាជរដ្ឋាភិបាលដែលលោកជួយរៀបដើម្បីឲ្យបានគង់វង្សយើងឃើញឲ្យស្រុកខ្មែរយើងសប្តាហ៍ថ្ងៃនេះយើងជួបប្រទះនឹងការរាំងស្ងួតខ្យល់ព្យុះទឹកជំនន់ដោយសារបាត់បង់ពេលឈើចាស់នេះការសំណូមពររបស់ខ្ញុំមួយទៀតសំណូមពរឲ្យរដ្ឋាភិបាលដូចជារដ្ឋមន្ត្រីហើយខាងក្រសួងពាក់ព័ន្ធបរិស្ថានជាដើមគឺថាឲ្យជួយរកវិធីសាស្ត្រណាដើម្បីការពារឲ្យបានអញ្ចឹងគឺថាស្ថានភាពរងងាយបច្ចុប្បន្ននេះយើងឃើញថាមន្ត្រីអសិនរតិចបំផុតយើងចង់ឲ្យលោកជួយបន្ថែមធ្វើម៉េចឲ្យបានច្រើនតទៅទៀតហើយមួយទៀតមន្ត្រីអសិនរនេះអត់មានអាវុធជាការពារខ្លួនទេដល់ក្នុងមួយដូចតាមវិស្នការពី3នាក់ពី3នាក់អញ្ចឹងគឺធ្វើឲ្យយើងធ្វើអ្វីមួយក៏ដោយយើងមិនអាចជោគជ័យបានទេនេះយើងការសំណូមពររបស់ខ្ញុំជួយបន្ថែមទៅដល់មន្ត្រីអសិនរបន្ថែមទៀតដើម្បីនៅក្នុងប្រទេសជប់កម្ពុជាក៏ដូចជានៅជំនវិញប្រៃឡង់ចាសសូមអរគុណបាទបាទសូមអរគុណបងស្រីបាទអញ្ចឹងវាគ្មានទីពីបងសុំបងមានពេលផ្ដាំផ្ញើសម្រាប់ដូចជាសំណូមពរតាកទងនឹងភីឡងរបស់បងបាទសូមជើញបាទអរគុណលោកសុធនហើយអរគុណដល់ប្រិយមិត្តដែលបានស្ដាប់នៅប៉ុស្តិ៍វិទ្យុ105ខ្ញុំបាទសូមសំណូមពរដល់រដ្ឋាភិបាលដែលក្នុងនាមដែលជាស្ម័គ្រចិត្តចូលរួមចំណែកការពារភីឡងដោយស្ម័គ្រចិត្តឲ្យរដ្ឋាភិបាលមេត្តាយកចិត្តទុកដាក់ជាមួយអ្នក
ដែលកំឡុងដែលមានស្រាប់តែគាត់ធ្វើបែបស្ម័គ្រចិត្តហើយថ្មីឲ្យបានចូលរួមជាមួយគ្នាហើយយើងអាចផ្ដោះផ្ដងគ្នាឬពិភាក្សាគ្នាដំណើរការដើម្បីការពារព្រៃឡងនេះឲ្យបាននៅគង់វងដដែលទោះបីអស់ឈើធំមួយចំនួនតែនៅឈើវានៅដុះបន្តយ៉ាងច្រើនដែរយើងព្យាយាមធ្វើម៉េចឲ្យរដ្ឋាភិបាលធ្វើការយ៉ាងជិតស្និទ្ធជាមួយក្រុមដែលជាអ្នកស្ម័គ្រចិត្តដែលមិនមែនជាក្រុមធ្វើប្រឆាំងរដ្ឋាភិបាលទេគឺក្រោកឈរដោយខ្លួនឯងមន្ត្រីជំនាញនៅខាងក្រោមក៏យើងធ្វើម៉េចសហការគ្នាចុះសសងគ្នាដើម្បីធ្វើការការពារព្រៃឲ្យនៅសល់ដើម្បីឆ្មេងចំនួនក៏ឲ្យវាជាផលប្រយោជន៍រួមហើយវាជាផលប្រយោជន៍ដល់ប្រទេសជាតិខ្មែរយើងដែលសម្បូរទៅដោយគ្រប់តំណប់ដោយព្រៃឈើធម្មជាតិផងដែរនេះជាសនុំពោឲ្យសនុំពោដល់សង្គមស៊ីវិលណាដែលអាចជួយដល់បណ្ដាញព្រៃឡង់ស្ម័គ្រចិត្តបានក៏គួរតែព្យាយាមជួយហើយធ្វើយ៉ាងណាឲ្យស្របនឹងច្បាប់របស់រដ្ឋាភិបាលហើយដើម្បីការពារព្រៃផលប្រយោជន៍ទាំងអស់គ្នាបាទអរគុណច្រើនបាទសូមបញ្ជាក់បន្តិចទៀតឲ្យសារបងថាពាក្យម្នាក់ដល់សង្គមស៊ីវិលក៏ដូចជាសប្បុរសជនដែលចង់ចូលរួមដើម្បីការពារព្រៃសូមចូលរួមនឹងចូលរួមជាថវិកាឬក៏ចូលរួមជាយ៉ាងម៉េចដែរបាទសូមជួយបងបាទតាមអាចសប្បុរសជនអាចជួយបានជាកម្លាំងចំណេះស្របច្បាប់ឬក៏ជាការពង្រឹងដោយស្របច្បាប់ឬក៏អាចជាថវិកាសម្រាប់ជួយប្រេងឬក៏សកម្មភាពដែលអាចចុះល្បាតនឹងបានគឺប្រសើរមែនទែនដើម្បីពួកយើងខ្ញុំនឹងមានកម្លាំងធ្វើបន្តដោយខ្ញុំបានប្រាប់ហើយថាគាត់ស្ម័គ្រចិត្តពួកខ្ញុំស្ម័គ្រចិត្តនេះគឺមានប្រាក់ខែតែ 90% ជារបស់ទ្រព្យសម្បត្តិខ្លួនឯងកម្លាំងពលកម្មខ្លួនឯងទឹកញើសឈាមយើងហើយអញ្ចឹងឲ្យចូលរួមទាំងអស់គ្នាដើម្បីផលប្រយោជន៍រួមទីមួយយើងឃើញហើយយើងចង់បានជួយធម្មជាតិឲ្យនៅហើយឲ្យតំបន់ការប្រែក្លាយវាសុខសាន្តហើយប្រទេសយើងដែលមានល្អមែនទែនដែលមានព្រៃឈើធម្មជាតិសុខសាន្តបាទអរគុណមានប៉ុណ្ណឹងបាទបានគឺដោយសារព្រៃឈើរបស់ប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្ននេះយើងនិយាយជារួមអានេះណាបាទរងការគម្រាមកំហែងឲ្យឈើមួយចំនួនក៏ចង់ផុតពូជអត់ដែរបាទនេះជាការពិតបាទអរលោកស្រីនាងកញ្ញាជាទីមេត្រីដោយសារពេលវេលាខ្លីបាទអញ្ចឹងជាចុងបញ្ចប់នៃកម្មវិធីខ្ញុំបាទទាំង3នាក់ក៏សូមគោរពបាទជម្រាបលាហើយក៏មុននឹងជម្រាបលាក៏សូមគោរពជូនពរអរលោកស្រីប្រិមិត្តអ្នកស្ដាប់អជាប្រកបទេសក្តីសុខសក្តីចម្រើនហើយចុងសប្តាហ៍នេះធ្វើដំណើរកំសាន្តទៅទីជិតទីឆ្ងាយក៏សូមជួបតែសុខសวัสดิភាពទាំងតូទាំងមកបាទហើយពិសេសមួយទៀតគឺសូមឲ្យប្រជាពលរដ្ឋខ្មែរយើងទូទៅទាំងក្នុងប្រទេសនិងក្រៅប្រទេសជួយបាទជាកិច្ចចប់ថាវិការខ្លះដើម្បីជួយដល់សហគមន៍យើងខ្ញុំដើម្បីចុះល្បាតព្រៃក៏ដូចជាចុះថែរក្សាព្រៃឈើហើយក៏ដូចជាយើងមានចង់មាននឹងចាប់ថាវិការដើម្បីជាបដោះជាកូនឈើដែលរងផលប៉ះពាល់ចិត្តផុតពួយដោយពាក្យពួកកញ្ញុងពួកបេងនិងនួនធ្នងអីយើងនឹងគិតថានឹងមានពីពួកសហគមន៍ខ្ញុំចូលសហគមន៍គឺគាត់មានគំនិតចង់ដាំដើមឈើដែលផុតពួយនឹងឡើងវិញបានអរគុណអីក៏រលកំហុសខុសឆ្គងទាំងឡាយដែលកើតនៅក្នុងកម្មវិធីរបស់យើងខ្ញុំទាំង3នាក់បាទក៏សូមអធិស្ឋានអភ័យទោសដោយថាពួកយើងទាំង3នាក់នេះគឺជាសហគមន៍បាទចំណេះដេះចេះដឹងហ្នឹងក៏វតិចទួចហើយនិយាយក៏វខុសច្រើនហើយសង្ឃឹមថាប្រិមិត្តអ្នកស្ដាប់ទាំងអស់នឹងខន្តីអភ័យទោសរលកំហុសឆ្គងរបស់យើងខ្ញុំទាំង3នាក់បាទសូមអរគុណបាទសូមជម្រាបលាបាទ